សូមនមស្ការចំពោះប្រគុណម្ចាស់ដែលកំពុងតែតាមដានទស្សនានៅបណ្ដាញសង្គមឬផេកឬទំព័រ Facebook របស់ព្រះភិក្ខុអក្កពង្សសោសភេនជាទីសក្ការៈនិងសូមគោរពចំពោះបណ្ដាព្រះយមិត្តទស្សនិកជនដែលបានតាមដានទស្សនានៅការផ្សាយផ្ទាល់នៅពេលនេះក៏ដូចជានឹងមើលការផ្សាយផ្ទាល់ក៏ដូចជានឹងមើលនៅคลิปនេះនៅពេលក្រោយទៀតឧបករណ៍ដែលខ្ញុំកាន់នៅនឹងដៃនេះមួយទៀតគឺឈ្មោះថាត្រោក៏ប៉ុន្តែលោកអ្នកអាចពិនិត្យមើលឲ្យច្បាស់ថាត្រោនេះវាខុសអំពីត្រោខ្មែរយើងធម្មតាដែលយើងហៅត្រោអ៊ូត្រោសោត្រោសោមានបំពង់វាសម្រាប់បញ្ចេញសំឡេងនិងមានយ៉ងសម្រាប់ដាក់នៅនឹងស្បែកនេះក៏ប៉ុន្តែដោយឡែកត្រោសោឬក៏ត្រោអ៊ូនឹងត្រោអ៊ូគឺបំពង់វាធ្វើពីតឡោកត្រោសោធ្វើពីរស្សីបំពង់របស់វាប៉ុន្តែនេះគឺជាត្រោមួយបែបទៀតដែលនៅខាងបងប្អូនខ្មែរសរិនយើងមានការកែច្នៃមកសំឡេងវាប្រសិនបើមិនបានដោតកូនបាសហ្នឹងឬក៏ធុងបាសតូចឬធំទេគឺមិនឮទេឮដូចជាសូឡូដូចហ្គីតាសូឡូដែលយើងទៅកេះទៅលឹកងែងៗតិចៗអញ្ចឹងប៉ុន្តែដោយឡែកនេះគឺជាត្រថ្មីមួយទៀតប៉ុន្តែដងដែលមានសន្តានដូចជាក្បាលនេះអញ្ចឹងលោកចាអូបាននេះដងដូចជាមានសន្តាននឹងក្បាលនេះនេះគឺជាតម្រង់មកអំពីសរិនតែម្ដងដោយខ្ញុំបានពឹងឲ្យលោកគ្រូកែនឈ្មោះមុនហើយនៅឧត្តមមានជ័យគាត់តែងត្រូននឹងមកយកមកជាងយើងជាងនៅស្រុកខ្មែរយើងឈ្មោះឡុងបូរ៉ារិតគាត់ឃើញគំរូហ្នឹងគាត់ក៏ច្នៃបន្ថែមទៀតដោយមានដាក់ effect នេះមានដាក់គ្រឿងសារ៉េនៅទីនេះមានដាក់គ្រឿងសារ៉េនៅទីនេះមានមូលចុះមូលឡើងហ្នឹងសម្រាប់សារ៉េឲ្យលឺសម្លេងឬអីចឹងទៅហើយយើងមានបន្ថែមថ្ម FM មួយគ្រាប់ដាក់នៅត្រង់នេះដូចជាចាប៉ីអេលិចត្រិកដែរអញ្ចឹងនេះគឺជាត្រអេលិចត្រិកដែលយើងបានមកពីសរិនក៏ប៉ុន្តែមិនកើតមកពីសរិនគឺអត់មានថ្ម FM ទេអត់មានមិចអញ្ចឹងទេប៉ុន្តែខ្មែរយើងយកមកច្នៃបន្តបំពង់នេះគឺបំពង់ធ្វើថ្មីមិនមែនបំពង់ចាស់ដែលយកមកពីសរិនទេប៉ុន្តែដងឆាគឺយកមកពីសរិនដោយសារក្រុមជាងគាត់មានបំណងចង់ធ្វើថ្មីតែម្ដងប៉ុន្តែមិនមែនបំបត្តិរបស់ចាស់ទេប៉ុន្តែរបស់ចាស់គាត់ទុកជាគេដំណែលដូចជាចង់បញ្ជាក់ថាខ្មែរយើងនៅធ្វើបានខ្មែរយើងធ្វើបានហើយគ្រាន់តែយករបស់គេមកធ្វើជាគំរូខ្មែរយើងអាចមើលយល់និងធ្វើបានដោយឡែកកែននេះវិញគឺយើងមិនទាន់មានជាងទេនេះជាកែនខ្ញុំបង្ហាញម្ដងទៀតនេះគឺជាកែនហើយខ្ញុំប្រកាសថាខ្ញុំនឹងផ្លុំកែននេះបង្ហាញនៅពេលក្រោយលីនឹងស្គរជាយ៉ាំនៅពេលក្រោយប៉ុន្តែជាដំបូងសូមបង្ហាញត្រោសរិនសូរិននេះជាមុនសិនឆ្លៀតនៅក្នុងឱកាសនេះសូមថ្លែងអំណរគុណចំពោះលោកអ្នកអូបាសិកាឈ្មោះអីលោកម្ចាស់ដែលបានមួយសៀងអ្នកស្រីលោកជ័យអូបាសិកាអញ្ចឹងហ៎បងស្រីបងស្រីអូបាសិកាមួយសៀងឬមួយសៀងសៀងហ៎សូនអសសៀងមកបងអឺឧបាសិកាមួយសៀមបានឧបត្ថម្ភចំនួន20ដុល្លារធ្វើឲ្យលុយនេះកើនបាន120ដុល្លារសូមថ្លែងអំណរគុណចំពោះក្រុមគ្រួសារនាយស្វិតដែលជាអ្នកចម្រៀងភ្លេងការដែលមានភរិយាឈ្មោះហងដាលីនដែលជាអ្នកចម្រៀងភ្លេងការនៅខាត់តាកៅបានឧបត្ថម្ភចំនួន20ដុល្លារដែរធ្វើឲ្យថវិកានៃការធ្វើដំណើរទៅសរិននៅក្នុងពេលខាងមុខនេះឡើងបាន140ដុល្លារ100ហ្នឹងគឺបញ្ចាក់ម្ដងទៀត100គឺជាថវិការបស់លោកឡុងបរារិទ្ធលោកម្ចាស់អក្កវង្សសុភេនក៏លោកនឹងត្រៀមឧបត្ថម្ភដែរនៅពេលដែលលោកនៅពេលដែលក្រុមយើងចាប់ផ្ដើមចេញដំណើរលោកនឹងត្រៀមឧបត្ថម្ភទៅតាមលទ្ធភាពដែលលោកមាន
នេះគឺជាឧបករណ៍ត្រសរិនដែលសូមប្រគំនៅបាត់កន្ទ្រឹម2 3 4បាត់ជាប់គ្នាអញ្ចឹងទៅដើម្បីជាការបង្ហាញសំទោសដោយសារសំឡេង speaker នេះយើងឮតិចពេកมันអាចឲ្យឮខ្លាំងបានទេពីព្រោះណែមេឃវាភ្លៀងផងហើយផងប៉ុន្តែយើងមានលទ្ធភាពធ្វើបានប៉ុណ្ណឹងពីព្រោះយើងអត់អាហ្នឹងបានលេងសម្រាប់អកេះមានបាសធំធំអកេះអញ្ចឹងទៅគេមាន mixer មានអីគេដាក់បញ្ចូលទៅបានវាឮខ្លាំងគេអ្នកចេះសារ៉េប៉ុណ្ណេះនេះគឺជាកូនបាសយើងតិចដូច្នេះណែសូមស្ដាប់នៅបទកន្ទ្រឹមលាយនឹងស្គរជាយ៉ាំប្រគំជាប់គ្នាប្រហែល2 3បាត់ទៅនឹងបង្ហាញកែនបន្តានបន្តិចតិចទៀតដូច្នេះសូមស្ដាប់នៅបទកន្ទ្រឹមនេះដូចតទៅThank you.
ឧបករណ៍ត្រសរិនបង្ហាញនៅបាត់កន្ទ្រឹមជាប់ជាប់គ្នាជាច្រើនបាត់វត្ថុបំណងដែលចង់បង្ហាញត្រសរិនគឺចង់ប្រាប់ថាត្រសរិនมันពិបាកធ្វើទេនៅពេលដែលបានមកដល់នៃភ្នែករបស់ជនជាតិខ្មែរយើងក្រុមជាងមួយក្រុមដែលមានលោកលងបារារិទ្ធជាអ្នកដឹកនាំគាត់បានធ្វើត្រូវនឹងតួយ៉ាងដូចជាបានឃើញស្រាប់បំពង់នេះគឺជាបំពង់ថ្មីបំពង់ដែលបានធ្វើថ្មីបំពង់ដើមទៀតមិនអញ្ចឹងទេតាមពិតយើងចង់បានអាថ្មីទាំងអស់ប៉ុន្តែដោយសារតែជាងគេកលឹងដងនឹងអត់ទាន់ហើយគេកលឹងអត់ទាន់ហើយក៏យកដងចាស់មកដាក់ទៅក៏ប៉ុន្តែយើងគ្មានបំណងលុបបំបាត់អាចាស់របស់គេទេព្រោះបើគ្មានអាចាស់ក៏យើងមិនអាចធ្វើថ្មីបានដែរឆ្លៀតនៅក្នុងឱកាសនេះសូមថ្លែងអំណរអរប្រគុណដល់ម្ចាស់គេដល់ម្ចាស់ភេកដល់ព្រះអង្គសុភេងដែលបានអនុគ្រោះឥឡូវនេះសូមបង្ហាញជូននៅឧបករណ៍កេនដែលនៅស្រុកខ្មែរគ្មានជាងធ្វើហើយជាការលម្អមួយខ្ញុំនឹងព្យាយាមតាក់ទងទៅលោកគ្រូជ័យមង្គលតាមរយៈលេខដែលបានមកនៅថ្ងៃអាទិត្យយើងកំពុងតែថតនេះគឺនៅថ្ងៃសៅរ៍ទី10ខែមិថុនាឆ្នាំ2017សូមស្ដាប់នៅសំឡេងកែនមិនដឹងថាបាត់អីទេចេះតែផ្លុំផ្លុំទៅឲ្យតែវាមានតំណងជាកន្ទ្រឹមដល់ចង្វាក់ស្គរនៅដល់ដែរមិនអត្ថាធិប្បាយច្រើនក្រៅពីការថ្លែងអំណរគុណនិងក្រាបអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះប្រជាពលរដ្ឋខ្មែរចំពោះប្រជាជនខ្មែរក្នុងនោះមានប្រសង់មានក្រហាស់ដែលមានឆន្ទៈចំពោះវប្បធម៌អោនក្រាបគោរពដល់ព្រះបេះដូងនិងបេះដូងលោកអ្នកទាំងអស់សូមស្ដាប់នៅសំឡេងកែនThank you.
ូមបញ្ចប់ការផ្សាយបន្តផ្ទាល់តែប៉ុណ្ណេះនៅតែធ្វើការថ្លែងអំណរគុណម្ដងទៀតចំពោះសប្បុរសជននៅតែបញ្ជាក់ចំពោះសំទោសដោយសារវាសប្បាយពេកគឹមគឹមកណាសូមក្មាទោសលោកចាស់បាត់អញ្ចឹងវាដល់ពេលមានស្គរមានអីផងអញ្ចឹងទៅវាដូចអត់បានសូមសូមក្មាទោសលោកចាស់ថតនៅកត់លោកផងហើយតែញាក់តែញយអញ្ចឹងដូចវាមិនទំនងក៏ប៉ុន្តែដឹងទៅម៉េចបើផ្លុំអញ្ចឹងទៅវាចែកចូលតួលោកចាស់អានគ្រូផងចុះសំថាអំណរគុណចំពោះប្រជាពលរដ្ឋដែលមានសទ្ធាអរគុណមួយច្រើនតោះទៀតទៅអរគុណមួយ60នាក់ហ៎មើល60នាក់ដែលចង់បន្តទៅទៀតដែរក៏ប៉ុន្តែណែតែសារពេលនេះវាចិត្តដល់ម៉ោងដែលត្រូវរៀបចំខ្លួនទៅធ្វើការព្រោះពេលនេះយើងថតនៅក្នុងកំឡុងពេលភ្លៀងខ្លាំងទៅក៏មិនកើតទេទេទៅតែមកទៅតតកាត់អាវភ្លៀងអាវអីចឹងទៅត្រូវតែផ្សំបើណែបើអត់បានធ្វើការទេគឺយ៉ាប់ហើយពីព្រោះមានកម្រងខ្ចីលុយគេ6700ដុល្លារត្រូវទៅសរិទ្ធនឹងផងអញ្ចឹងទៅបើអត់ទៅធ្វើការអត់មានអីដែលត្រូវសងគេទេធ្វើតែបើតែអត់តាន់ខ្ចីទេប៉ុន្តែនឹងខ្ចីគេនៅពេលកមុខសង្ឃឹមលើអំណោយរបស់សប្បុរសជនខ្លះសង្ឃឹមលើអ្នកដែលគេបានឲ្យខ្ចីលុយនឹងខ្លះនិយាយតាមពិតតាមមែនទៅដោយសារតែពេលនេះគឺណែមានអារម្មណ៍ថាចង់ត្រូវការទៅ I go to the toilet ហើយសំទោសអញ្ចឹងទៅបានជាសំផ្សាយត្រឹមតែប៉ុណ្ណេះហើយប្រសិនបើមានការខុសឆ្គងចំពោះការប្រគំនិងការលេងក៏សូមអត់ទោសប៉ុន្តែវាគឺជាការបង្ហាញនៅវប្បធម៌មួយបែបដែលគេនេះជារបស់ខ្មែរសោះក៏ប៉ុន្តែបែរជាយើងច្រឡំថារបស់គេបើត្រូវសរិនខ្មែរពិតជាអត់មានមែនក៏ប៉ុន្តែយកមកខ្មែរអាចធ្វើបាននេះគឺជាភាពអស្ចារ្យមួយសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលាហើយអរប្រគុណដល់ព្រះអង្គម្ចាស់ភេកម្សាទៀតសូមអរគុណនិងសួស្តីមកទាំង3កន្លះខ្ញុំទុក3កន្លះប៉ុន្តែ I go to the toilet ហ្នឹងហើយចាំគាត់យើងមិនដឹងចុះទាំងកណ្ដាលសាធុសូមអរប្រគុណហ្នឹងហើយចម្រើនពរលាសូមអរអធិស្ឋានផងហើយចាំលើក្រោយយើងជួបគ្នាទៀតចាំជួបអធិស្ឋានអ្នកទេសនាមានចំនួនច្រើនហើយដោយសារតែពេលវេលាមានកំណត់កណ្ដាដូច្នេះទៅស្មើសូមអធិស្ឋានផងហើយអ្នកទេសនាមានចំនួនអស់ទៅ70នាក់នោះអូច្រើនហើយ70នាក់80នាក់សូមអរគុណសូមជម្រាបលា